រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅខាងប្រទេសនេប៉ាល់កំពុងតែមានចលាចលខ្លាំងមែនទែនកើតឡើងដោយសារតែបាតកម្មពីសំណាក់ក្រមយុវជនចលាចលនៅក្នុងប្រទេសនេប៉ាល់ឥឡូវហ្នឹងគឺធ្ងន់ធ្ងរជាងខាងឥណ្ឌូនេស៊ីដែលកើតឡើងកាលពីប្រហែលថ្ងៃមុនទៅទៀតហើយនៅក្នុងវីដេអូនេះយើងក៏នឹងនិយាយពីបញ្ហានៅប្រទេសនេប៉ាល់នឹងផងដែរហើយខ្ញុំនឹងធ្វើការប្រៀបធៀបខ្លះៗមកលើប្រទេសកម្ពុជាយើងដូចគ្នាហើយខ្ញុំគិតថាមានពុកម៉ែឯបងប្អូនមួយចំនួនធំហ្នឹងគឺបានជ្រាបបានដឹងបានទទួលព័ត៌មានមកខ្លះរួចហើយតាមរយៈវីដេអូខ្លីៗផ្សេងពីរឿងបាតកម្មពីអំពើហិង្សាដែលកំពុងតែកើតឡើងនៅក្នុងទីក្រុងកាត្មាន់ឌូនៃប្រទេសនេប៉ាល់នេះផ្ទាល់អាចនិយាយបានថាបាតកម្មឬក៏ចលាចលដែលកំពុងកើតឡើងពីពេញផ្ទៃប្រទេសហ្នឹងគឺកើតឡើងដោយសារតែការ complain ឬក៏រអ៊ូរទាំមិនពេញចិត្តទៅលើថារដ្ឋាភិបាលរបស់គេហ្នឹងគឺមានអំពើពុករលួយខ្លាំងពេកបង្កើតជារឿងមិនស្មើភាពកើតឡើងនៅក្នុងសង្គមនឹងច្រើនណាអញ្ចឹងទៅទើបធ្វើឲ្យក្រមយុវជនដែលមានសម្ពាធច្រើនឧទាហរណ៍រឿងអត់ការងារធ្វើហើយនឹងរឿងជីវិតដែលខុសគ្នាខ្លាំងពេករវាងអ្នកមាននិងអ្នកក្រជាពិសេសជីវិតរបស់ប្រជាជនធម្មតាទៅនឹងជីវិតរបស់កូនមន្ត្រីធំដែលគេកត់សម្គាល់ឬក៏សង្កត់ធ្ងន់ថាវាកើតឡើងដោយសារតែអំពើពុករលួយចឹងទៅហើយរឿងនេះដែរគឺមានការចាប់អារម្មណ៍ច្រើនមែនទែនពីសំណាក់ប្រជាជនកម្ពុជាដោយសារអីខ្ញុំក៏ដឹងដូចគ្នាថាយើងធ្លាប់មានប្រវត្តិសាស្ត្រមកដែលយើងធ្លាក់នៅក្នុងស្ថានភាពដែលមិនសូវមានស្ថិរភាពនយោបាយស្ថិរភាពសង្គមហើយនឹងអាចនិយាយបានថាប្រទេសរបស់យើងហ្នឹងគឺជួបនៅចលាចលអីហ្នឹងគឺវាច្រើនមកហើយយ៉ាងណាមិញទោះបីជាមកដល់គណៈពេលឥឡូវហ្នឹងអ្វីត្បិតតែយើងមានភាពប្រសើរឡើងបានច្រើនប៉ុន្តែពាក់ព័ន្ធជាមួយនឹងអំពើពុករលួយឬក៏រឿងអីផ្សេងហ្នឹងគឺយើងអត់ទាន់បោះសម្អាតបាន 100% នៅឡើយទេហើយយើងដឹងទាំងអស់គ្នាអញ្ចឹងមុននឹងនិយាយទៅដល់ចំណុចមួយដែលយើងនឹងធ្វើការវិភាគវែកញែកហើយនឹងផ្គូផ្គងគ្នារវាងរឿងដែលកំពុងតែកើតឡើងថាតើបាតកម្មហ្នឹងយើងគួរតែគ្រប់គ្រងឬក៏អត់វាខុសឬត្រូវមិនម៉ាហើយជាពិសេសប្រៀបធៀបជាមួយស្ថានភាពមួយប្រទេសយើងហ្នឹងខ្ញុំចង់ជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅព័ត៌មានមួយចំនួនសិនដើម្បីយើងយកព័ត៌មានទាំងអស់ហ្នឹងយកទៅគិតយកទៅវិភាគវែកញែកទាំងអស់គ្នានៅចុងវីដេអូអញ្ចឹងប្រទេសនេប៉ាល់នេះគឺជាប្រទេសមួយដែលនៅជួរភ្នំហិមាល័យហើយក៏ជាប្រទេសមួយដែលល្បីឈ្មោះដោយសារតែឈ្មោះរបស់វាហ្នឹងគឺភ្ជាប់ជាមួយនឹងប្រវត្តិសាស្ត្រពាក់ព័ន្ធទៅនឹងទីកន្លែងកំណើតពពតពាក់ព័ន្ធទៅនឹងជួរភ្នំហិមាល័យនឹងផ្ទាល់ដែលមានភ្នំខ្ពស់ជាងគេនៅក្នុងពិភពលោកគឺភ្នំអេវរ៉េសហើយប្រទេសនេះគឺជាប្រទេសមួយដែលនៅកណ្ដាលចំណោមគេអញ្ចឹងអត់មានផ្ទៃសមុទ្រអត់មានផ្លូវសមុទ្រនៅក្នុងការដឹកជញ្ជូនអីទេហើយអាហ្នឹងក៏ប្រហែលជាមូលហេតុមួយដែលសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងនៅតែពិបាកដោយសារអីត្រូវខ្ចីដង្ហើមគេដកអត់មានផ្លូវដែលដឹកអីវ៉ាន់ចូលឬក៏ចេញពីប្រទេសហ្នឹងផ្ទាល់បានទៅកាន់ទីផ្សារអន្តរជាតិនោះទេប្រទេសនេះគឺមានផ្ទៃដីទូជាងយើងតែបន្តិចទេគឺមានក្បាល147,000ហើយយើង181,000គីឡូម៉ែត្រការ៉េហើយប្រជាជនវិញគឺមានច្រើនជាងយើងគុណនឹង2គឺមាន30លានអ្នកជាងប៉ុន្តែបើសិនជាយើងកលេចទៅមើល GDP ឬក៏ប្រាក់បៀវត្សជាមធ្យមយើងគិតជាប្រចាំឆ្នាំគឺតិចជាងយើងច្រើនមែនទែនសឹងតែគុណនឹង2ដូចគ្នាយើងមួយឆ្នាំទៅជា$2,000ជាងប៉ុន្តែប្រទេសនេះនៅក្នុងមួយឆ្នាំបានតែ$1,300ទេអញ្ចឹងខណៈពេលដែលផ្ទៃដីទូជាងយើងប្រជាជនច្រើនជាងយើងគុណនឹង2ប៉ុន្តែកលេចមកមើលប្រាក់ខែវិញគឺបានតិចជាងយើងនឹងចែកជា2ដូចគ្នាហើយចំពោះការសិក្សាវិញអាចនិយាយបានថាភាគច្រើនប្រជាជនដែលបញ្ចប់ការសិក្សាត្រឹមថ្នាក់ទី12ឬក៏បាក់ឌុបបើយើងប្រៀបធៀបជាមួយយើងគឺមានចំនួនច្រើនគួរឲ្យកត់សម្គាល់ប៉ុន្តែបើសិនជាអ្នកចប់បាក់ឌុបនឹងហើយសួរថាតើបានបន្តការសិក្សាទៅកាន់ឧត្តមសិក្សាឬក៏សាកលវិទ្យាល័យឬអត់គឺមានចំនួនអ្នកបន្តការសិក្សានឹងត្រឹមតែ15%អីទេគឺជាចំនួនដែលតិចខ្លាំងមែនទែនហើយបើសិនជាយើងក៏លេចទៅមើលហេតុផលនៅពីក្រោយហ្នឹងទី1អាចនិយាយបានថាប្រទេសហ្នឹងគឺអត់សូវមានការអភិវឌ្ឍហើយក៏អត់សូវយកចិត្តទុកដាក់ទៅលើការអភិវឌ្ឍយុវជននិងពាក់ព័ន្ធផ្សេងទៅនឹងការអប់រំនឹងដែរសាលាភាគច្រើនគឺមាននៅតែក្នុងទីក្រុងធំទេសាលាមានដែរមានដូចគេដូចឯងប្រទេសផ្សេងអញ្ចឹងប៉ុន្តែហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ការធ្វើដំណើរអីពិបាកហើយនៅពេលដែលមានសាលានៅតែទីក្រុងធំអត់មាននៅតាមខេត្តតាមស្រុកអីអញ្ចឹងទៅធ្វើឲ្យវាកាន់តែពិបាកមិនបើសិនជាចង់បន្តការសិក្សាតតែចំណាក់ស្រុកឧទាហរណ៍ថាយើងនៅខេត្តអញ្ចឹងយើងចង់រៀនត្រូវតែម៉ោងពេញពួកអត់មានសាលានៅជិតផ្ទះទេហើយអញ្ចឹងសម្រាប់ពួកគាត់ដែលមានសេដ្ឋកិច្ចទាបហើយស្រាប់អត់មានលទ្ធភាពបញ្
จูนโกนเตอร์สลาเรียนแต่เนื้อกระไหลง่ายเต้ปูทาวิตรจำนายเช้านั่นนะแต่การเฟิร์ดดำน้ำสนะเนื้อหกจอกไอเซ็งให้อัดมีนละตับเพียบในโครงการกดกงให้มูลหัดมวยตีได้เก็บบองการศึกษาเช้าเช้าตั้งแน่ได้ประจบการศึกษาตรมถนัดติดปีหรือกบะดมนั่งให้หนึ่งแน่ได้ประจบการศึกษาถนัดอุดมนั่งคือเพจเช้าอัดมีการเงียบเฟิร์ดดิคเนียไกลเนื้อยมช่องไอปกไม้บงพอนต่างคเนียกเลยตัวมือจนหน่อยมวยได้นะคือประชาชนสรบในขนมประเทศในปานั่งมีนเชียงสายสับเพียร้อยได้จีกรมอยู่จนเยเตอร์บัสันจะยื่นกเลยตัวมือประเทศเซ็งนะหรือก่อนใจเปียปอนเธอหนึ่งการอภิวัตเศรษฐกิจตัวกรมมนุษย์ห้วยกระดานนี่ไอ้ได้จีกรมได้สำคัญจิงเก้ในขนมการจมเริงเศรษฐกิจโดยจีนโดในสีไอจีดาวนั่งยังเคยมาจากมนกาปีอนัดมนวิอันใหญ่ทางการดักนอมระบบธนาดักนอมเกลอปันใต้ก็เกอมหน่อยเพราะเรื่องเกมีนอยู่บนชนชราวในคณีเกมีนประชาชนชราวมีนอยู่บนชนชราวจังเตอการอภิวัตเศรษฐกิจนั้นก็ละอ๋อขมายยื่อะไรนั้นในคณีส่วนตู้เศรษฐกิจหรือก่ออันใหญ่ท่าวิจิยกสมัยมีในขนมการจับดาวอภิวัตเศรษฐกิจโดยใช้ยื่มีนจำนวนอยู่บนชนชราวก็เลยตรงเมื่อในปานี้คือชราวจิงเกจิงไอชราวจิงยื่ชราวจิงโดไอต่างออกบนท่ากรมอยู่บนชนนี้แต่มีนอายุกราว30 ชนนั้นคือมีนจำนวนเชียงสายสเปรอยคืออันนี้ท่าโจเชียงดับเรียนเนี่ยดับปุ่มวยเรียนเนี่ยไอ้ได้วิธีจำนวนชราเหมือนแต่ช่างกระไรนั่งบาสรับยมตัวยมมัดเฮียนใหญ่ได้ซาแต่ยมมัดตอนปัจจิอัดบันดิบดิเซอร์หรือก่อสาวเชียวไอ้บันฉบับหลวดท่าประเทศนั่งปัจจิมีนอมเปอร์ปกระลุยคลังแมนอัดยื่อัดไอซ์ดับตามข้างปีกรมเน็ตเฟิร์ปาตกรรมเมย์บรรใต้จนหน่อยตึงอัดนั่งยื่อัดกัดสมกว่าบ้านให้โยมมาวิเพียเวทใหญ่ตึงอัดนี้ได้ยื่อัดเมื่อดังปีขังกระไรตู้ใบชีกระไรนั่งปัจจิเหมือนมีนปกระลุยหรือก่อมีนแมนใต้กระไรนั่งคือเชียจำนวนควักขาดหรือก็จำนวนแดะสมรรถภาพระวัฒนดักนอมไม่ปลุกท่าวีอำน้อยพาคลังเหมือนเต้นแต่มาดองให้ส้มปะไทยมาจนในเตี้ยเปียปอนช่วยนึงปปอนอบรมแฮดพอมวยเตี้ยได้จนวนยุวชนได้ประจับบัตรลบให้อัดประต่อการศึกษาเติร์ดดำนั่งะคือได้ซาตาสลาเมียนตาสลาเตเรียนคือบ้านชมูแต่เรียนบรรใต้คนเพียบในการอบรมนั่นคือมีในเรียนจับธนะปันตาอัดมีคนเพียบเตะประลองโชว์สกอร์วิเชียไลคืออัดจวบจังกะไรนั่งก็เชื่อจำนวนในกูไอจับประรำได้แล้วยมโจแปะปอนเตอร์หนึ่งหรือโกลในปาตกรรมได้กระปงตะการมีในขนมเปย์ปัจจุบันก็เป็นมวลเมาส์ประเทศในปานี้คือชีประเทศเรเชียนิยมปันใต้เรเชียนิยมแบบดัดกามันเหมือนเรเชียนิยมโดยยื่นซับทั้งไงนี่เตคือดัดเกในขณะเป็นนั่งคืออัดเกิดไอถึงเอาให้ทัวไอกว่าเตาแบบจังให้ประชาชนรองตกเวทเนียมีนแต่กรัวซาเรจวงเตได้สบายอโฮเฮียตั้งตรบสมบัติดาวเลงสบายฮือฮาปันใต้ประชีริรองตกต่อไปประชีริครอเปกจังเตอร์ก็มีการบะเบาเหมือนเป็นจัดนังการกรบกรองระบบสายริจวงไฮยูเตอร์ก็ชียิมหลบบำบัดเช้าแล้วนะบุตรทำมีขณะปะทำไมขณะปะในจุใบนั่งการล้างมาได้ไฮยูเตอร์ก็วิมีนเรื่องเซ็งติดการล้างได้ทั่วเอาบัดสายริจวงนั่งมันได้ยมจังลมอัดเตให้อันใจบ้านทาวิบ่มน้องระบบประชาชนในขนมประเทศนั่นคือบ้านสำรักในขนมการพลัดโดปีระบบริเชียนิยมมากันระบบมวยเดทามีนปะในจุใบการกับบรรใต้จังใหญ่ท่านในขณะเปย์ได้พลัดโดนั่นไงการได้มีนขณะปะในจุใบเซ็งชียิมโฆษณาบัชนาชียิมแต่ตีนจัดประชาชนนั่นไงคือขณะปะต่างอ่ะนั่งมีนขณะปะได้ตัวบันกาความโตนั่งเรียงปะติงปะตรงคณีเวียมันมีนขณะปะนามวยเดทาตัวบันกาความโตเอาดัดพังไงจังเพื่อไอ้ขณะปะหรือก่อนเนี่ยดักนอมปะต่างอ่ะนั่งอ่ะคือโรเวอร์แต่ชุลคณีแต่ดำอมนักอัศเซอร์มีนเปย์ในขนมการอาเปวัดหรือก็โยนไอ้ฉบับพิตกลงมาบอกประชาชนไอ้ปัดประกาศเตะหานั่งคือจีปังหาระหดมาดาวสับทั้งไงอย่าไปประมาณน้ำจงกรายนั่นคือโรเวอร์แต่ดอให้หนึ่งดะหรือก็โดถนัดดักนอมหนึ่งไอ้อันนั้นคือจีปังหามุ้ยได้ยมกระทาประชาชนในปาลอาหนึ่งสำหรับจัดข้อกระไรนั่งโดยคณีให้กระไรนั่งยื่งก่อมีนเมเรียนชราญมาหายยื่งฉลองกัดชราญสมัยกาคลังเหม็นคือโดยซาแต่ยื่งจังพโดระบอบดักนอมนั่งไอ้จังยื่งก่อนนั่งปีพิซาจนหน่อยนั่งได้ถ้าตากาพโดระบอบดักนอมนั่งคือวิปัสเจตรมเตอร์หรือก็จะเพลย์ได้ละอคลังบ่มพอดแมนหรือก็อัดจังกะในประเทศในปาในตัวนั่งคือวิอัดมีนสถัยระเพียบตั้งปีดาวตั้งปีเนชีระบอบริจินิยมระหดมาดาวพลาพโดอามีนปักดักนอมชราญหายก็เนแต่เอาตัวบ้านสลายเพียบเป็นเล้งหรือก็เพียบสมาเพียบไอต่างอันหนึ่งใดคือมีนเปอร์ปกระลุยชราญอันนี้บัตามมาเตะหรือก็
អ្វីដែលប្រជាជននេប៉ាល់ផ្ទាល់នឹងអះអាងអញ្ចឹងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះខណៈពេលដែលប្រព័ន្ធ social media ឬក៏បណ្ដាញសង្គមនឹងវាទូលំទូលាយប្រជាជននេប៉ាល់ទាំងអស់នឹងចាប់ផ្ដើមមើលឃើញពីភាពខុសគ្នាខ្លាំងពីជីវភាពរបស់ប្រជាជនខ្លួនឯងផ្ទាល់ទៅនឹងប្រជាជនផ្សេងនៅក្នុងប្រទេសផ្សេងហើយជាពិសេសសូម្បីតែនៅក្នុងប្រទេសខ្លួនឯងផ្ទាល់ហ្នឹងមើលឃើញថាប្រជាជនទូទៅហ្នឹងសុទ្ធសឹងតែពិបាកហើយភាគច្រើនរៀនចប់ហើយគឺកជើងគ្នាអត់មានការងារធ្វើប៉ុន្តែពួកគេអាចនិយាយបានថាមិនពេញចិត្តខណៈពេលដែលកលេចទៅមើលជីវិតរបស់កូនមន្ត្រីធំហ្នឹងគឺហៃសូខ្លាំងដែលប្រើរបស់ដែលទំនើបឬក៏ថ្លៃខ្លាំងកប់ពពកប៉ុន្តែបើប្រៀបធៀបជាមួយប្រជាជនខ្លួនឯងឬក៏គ្នាឯងដែលជាអ្នកក្រៅជួររដ្ឋាភិបាលហ្នឹងគឺពិបាកខ្លាំងហើយជាមធ្យមនៅក្នុងប្រទេសនេប៉ាល់នឹងផ្ទាល់មានយុវជនជាមនុស្សវ័យកណ្ដាលហ្នឹងចាក់ចេញពីប្រទេសហ្នឹងមិនក្រោមពី1300នាក់ទេទៅកាន់ប្រទេសទី2ទី3នៅក្នុងការស្វែងរកការងារធ្វើអញ្ចឹងបានន័យថាអាហ្នឹងគឺជាអ្វីមួយដែលប្រជាជនឬក៏យុវជននៅក្នុងប្រទេសហ្នឹងតូចចិត្តខ្លាំងព្រោះថាជីវភាពពិបាកខ្លាំងមានការចំណាក់ស្រុកចេញពីប្រទេសជារៀងរាល់ថ្ងៃយូរទៅកាន់តែខើចហើយអត់ទទួលបានការអភិវឌ្ឍឬក៏យកចិត្តទុកដាក់គ្រប់គ្រាន់ពីសំណាក់រដ្ឋាភិបាលនៅក្នុងការអភិវឌ្ឍមួយថ្ងៃតិចគេទៅវិញហ្នឹងគឺមួយថ្ងៃទៅមួយថ្ងៃហ្នឹងកាន់តែពិបាកទៅហើយប្រជាជននេប៉ាល់ផ្ទាល់ហ្នឹងណាអ្នកដែលក្រគឺក្រខ្លាំងមែនតែនរហូតដល់អ្នកខ្លះណាដើម្បីត្រឹមតែផ្គត់ផ្គង់គ្រួសារឲ្យមានចំណីអាហារហូបចុកដល់ថ្នាក់លក់គ្រឿងក្នុងក៏មានដែរដូចយើងដឹងហើយនេប៉ាល់នៅជាប់ឥណ្ឌាហើយឥណ្ឌាវិជាសាស្ត្រគេជឿនលឿនវិស័យសុខាភិបាលគេមានដូរគ្រឿងក្នុងដូចប៉ះកង់ឡានប៉ះកង់ម៉ូតូចឹងមានដូរកលៀនដូរគ្រឿងក្នុងអីផ្សេងចឹងប្រជាជននេប៉ាល់មួយចំនួនហ្នឹងដោយសារតែក្រីក្រពេកគឺលក់គ្រឿងក្នុងដើម្បីបានលុយមកផ្គត់ផ្គង់គ្រួសារអញ្ចឹងកន្លែងហ្នឹងវាគឺជាចំណុចដែលវាអណោយធមខ្លាំងមែនតើហើយក៏ជាចំណុចមួយដែលយើងនឹងវាយល់ពីទុកលំបាករបស់ប្រជាជននេប៉ាល់ដែរអញ្ចឹងទាំងអស់នេះហើយគឺជាហេតុផលដែលប្រជាជនឬក៏យុវជននេប៉ាល់ហ្នឹងអត់ពេញចិត្តខ្លាំងរហូតមកដល់ប្រហែលថ្ងៃចុងក្រោយយើងនិយាយថាប្រហែលជាមួយខែចុងក្រោយចុះមានការដែលបង្កើតជា hashtag ផ្សេងប្រៀបធៀបជីវិតអភិជនហើយនិងជីវិតដែលអ្នកធម្មតានិងជីវិតអ្នកក្រនៅក្នុងប្រទេសនេប៉ាល់ហ្នឹងទៅពេលប្រៀបធៀបអញ្ចឹងយូរទៅវាកើតជាករណីដែលហិង្សាវាចាប់ផ្ដើមមានម្ដងតិចដែលថាជេរប្រមាថខ្លាំងទៅកាន់កូនអភិជនទាំងអស់ហ្នឹងហើយកន្លែងហ្នឹងគឺជាចំណុចក្របត់ខ្លាំងមែនតែនដែលរដ្ឋាភិបាលរបស់នេប៉ាល់ហ្នឹងគឺចេញមកអត់ព្យាយាមនៅក្នុងការដោះស្រាយបញ្ហាទេប៉ុន្តែគឺមកគំរាមក្នុងការបិទប្រព័ន្ធ social media ទាំងអស់ហ្នឹងចោលនៅក្នុងប្រទេសនេប៉ាល់ឲ្យដោះស្រាយឬក៏ថាបើសិនជាចង់ប្រើប្រាស់ social media ទាំងអស់ហ្នឹងតតែដើរតាមការកំណត់របស់គេអីចឹងទៅហើយបន្ទាប់ពីហ្នឹងប្រហែលថ្ងៃក៏បិទ platform ទាំងអស់ហ្នឹងដូចជា Facebook Instagram ឬក៏ YouTube អីហ្នឹងដូចជាមាន TikTok មួយដែលអាចដោះស្រាយបានហើយអាចប្រើបាននៅក្នុងប្រទេសហ្នឹងទៅពេលបិទប្រព័ន្ធ social media ចឹងទៅក៏ប្រជាជនហ្នឹងគិតកាន់តែខ្លាំងថាអាហ្នឹងគឺជាការបិទសេរីភាពផ្នែកព័ត៌មានឬក៏បណ្ដាញសង្គមអញ្ចឹងបាតកម្មក៏កើតមានដល់ពេលបាតកម្មកើតមានអញ្ចឹងទៅរដ្ឋាភិបាលគេហ្នឹងក៏បានបើកឲ្យប្រើប្រាស់បណ្ដាញសង្គមនឹងវិញដែរប៉ុន្តែបានន័យថាវាហួសពេលទៅហើយអ្នកដែលបាតកម្មហ្នឹងគឺជ្រុលខ្លួនចូលទៅក្នុងបាតកម្មហ្នឹងទៅហើយនៅពេលដែលរឿងកាន់តែធ្ងន់ទៅនាយករដ្ឋមន្ត្រីដែលដឹកនាំប្រទេសនេប៉ាល់ហ្នឹងក៏ប្រកាសលាលែងចេញពីតំណែងដែរប៉ុន្តែរឿងហ្នឹងក៏វាយឺតពេលដែរដោយសារតែប្រទេសទាំងមូលហ្នឹងគឺនៅកណ្ដាលភាពចលាចលទៅហើយមកដល់ចំណុចនេះគឺជាចំណុចសំខាន់មែនតើពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំចង់និយាយថាកន្លែងដែលបិទ social media ហ្នឹងក៏ដោយអ្នកខ្លះក៏និយាយថាប្រជាជនឬក៏ក្មេងឥឡូវហ្នឹងយ៉ាប់ខ្លាំងមែនតើអត់មានគិតតវ៉ារឿងអីទេគិតរឿង Facebook រឿងអ៊ីនធឺណិតអីទៅវិញប៉ុន្តែបើសិនជាយើងក៏លេចទៅមើលរដ្ឋាភិបាលបើប្រជាជនហ្នឹងអញ្ចឹងទៅហើយតែបើសិនជារដ្ឋាភិបាលហ្នឹងគិតឲ្យដិតដល់ជាងហ្នឹងគួរតែពេលចេញមកលើកដំបូងហ្នឹងមិនមែនចេញមកបិទហ្មងអញ្ចឹងទេគួរតែចេញមករកដំណោះស្រាយលួងលោមហើយលើកហេតុផលផ្សេងឲ្យទៅជាចិត្តសិនហើយនឹងរកដំណោះស្រាយឲ្យវាល្អជាងនឹងអីអញ្ចឹងណាបានន័យថាខ្លួនឯងនឹងចេញមកនឹងរៀងផ្ដាច់ការដែរហើយខាងប្រជាជននឹងក៏រៀងលើសដូចគ្នាបើសម្រាប់ខ្ញុំផ្ទាល់ដែលខ្ញុំកំពុងនិយាយនេះគឺខ្ញុំគិតថាវាមួយយ៉ាងម្នាក់បានន័យថាទាំងរដ្ឋាភិបាលហើយនឹងទាំងប្រជាជននឹងគឺស្មើដៃគ្នាហើយអាចនិយាយបានថាខ្វះការគិតពិចារណាឬក៏ខ្វះចំណេះដឹងទាំងអស់គ្នាអីអញ្ចឹងទៅសិតតែអ្នកដែលគិតអត់ដល់ធ្វើរឿងអីដែលហួសពីដែនរបស់ខ្លួនឯងដែលគួរធ្វើអញ្ចឹងរឿងវាកាន់តែយ៉ាប់ចឹងទៅហើយទោះបីជានាយករដ្ឋមន្ត្រីនឹងលាលែងពីតំណែងក៏ដោយគណៈពេលហ្នឹងគឺនៅតែប្រជាជនដែលធ្វើបាតកម្មទាំងអស់ហ្នឹងអត់ទាន់ស្ងប់ចិត្តទេនៅតែបន្តធ្វើរហូតដល់
បាតកម្មនឹងវាคล้ายជាហិង្សាទៅដុតអគារផ្សេងរបស់រដ្ឋាភិបាលផ្ទះរបស់អ្នកដឹកនាំធំជាដើមហើយយើងសង្កេតឃើញថាមានផ្ទះរបស់អតីតនាយករដ្ឋមន្ត្រីមួយហ្នឹងក៏ត្រូវបានដុតបំផ្លាញដែរហើយប្រពន្ធរបស់គាត់ហ្នឹងត្រូវបានដុតឲ្យស្លាប់ទាំងរស់នៅក្នុងផ្ទះហ្នឹងទាំងដែលគាត់គ្រាន់តែជាអតីតនាយករដ្ឋមន្ត្រីទេហើយអ្នកខ្លះក៏រត់គេចរួចខ្លួនចឹងទៅហើយមានមន្ត្រីផ្សេងដែលត្រូវបានគេចាប់ចងសម្រាប់កៅអៅហើយដើរអូសតាមផ្លូវអីអញ្ចឹងណាកន្លែងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាយើងបើកវងកញ្ចក់គិតបន្តិចទាំងអស់គ្នាខ្ញុំគិតថាអញ្ចេះតាមពិតទៅគឺយើងទាំងអស់គ្នាយល់ពីភាពឈឺចាប់ឬក៏ភាពបបាក់វេទនារបស់ប្រជាជននឹងដែលធ្វើឲ្យពួកគាត់ទ្រាំលែងបានរហូតទៅដល់បាតកម្មនឹងប៉ុន្តែខ្ញុំចង់និយាយថាយើងទាំងអស់គ្នាត្រូវដឹងថាតើបាតកម្មនឹងដើម្បីអីឬក៏ចង់បានអីបាតកម្មដើម្បីទទួលបានដំណោះស្រាយដ៏ល្អមួយសម្រាប់ទាំងអស់គ្នាមិនអញ្ចឹងចុះនៅពេលដែលគេលាលែងពីតំណែងហើយវាគឺជាពេលមួយដែលគួរតែវិលរត់តុកចរចាធ្វើការបោះសម្អាតណាប៉ុន្តែផ្ទុយទៅវិញហ្នឹងគឺខាងបាតកម្មហ្នឹងគឺអត់មានបានបន្ថយលបឿនដើម្បីរកដំណោះស្រាយនៅក្នុងចំណុចហ្នឹងទេទាំងដែលខាងរដ្ឋាភិបាលហ្នឹងគេថយមកចំហៀនទៅហើយគេលាលែងពីតំណែងគេអីចឹងទៅប៉ុន្តែខាងបាតកម្មនេះគឺអត់បានឈប់អត់បានបន្ថយចំហៀនតែថែមទាំងធ្វើកាន់តែជ្រុលទៅរហូតដល់បង្កើតជាហិង្សាផ្សេងដោយដែលខ្ញុំបានរៀបរាប់ហ្នឹងមានអ្នកបាត់បង់ជីវិតសូម្បីតែអតីតអ្នកកាន់តំណែងក៏ដោយហើយនិយាយមែនតើទៅអាចនិយាយបានថាអ្នកដែលកាន់តំណែងគេលាលែងពីតំណែងគេរត់គេចពីប្រទេសហ្នឹងខ្លះអីខ្លះទៅហើយប៉ុន្តែទៅជាអ្នកដែលមិនមែនកាន់តំណែងក្នុងពេលបច្ចុប្បន្នហ្នឹងទៅជារងគ្រោះទៅវិញព្រោះថាពួកគាត់បានកាន់តំណែងអញ្ចឹងពួកគាត់បានរត់ទៅណាទេអញ្ចឹងទៅប្រជាជននេះនៅពេលដែលអ្នកដែលកាន់តំណែងបច្ចុប្បន្នរត់អស់បែរជាទៅបញ្ចេញកំហឹងហ្នឹងទៅកាន់អ្នកដែលអតីតអ្នកកាន់តំណែងទៅវិញហើយកាន់ទៅលើទៅទៀតហ្នឹងគឺផ្ទះរបស់អ្នកជំនួញឬក៏អ្នកមានធូរធារមួយចំនួននៅក្នុងទីក្រុងហ្នឹងត្រូវបានប្រជាជនទាំងអស់ហ្នឹងចូលទៅបំផ្លិចបំផ្លាញលួចយកទ្រព្យសម្បត្តិឯដែរទោះបីជាប្រជាជនធម្មតាដែលគេខំរកស៊ីគេអត់បានប្រព្រឹត្តរឿងអីដែលបណ្ដាលឲ្យមានបាតកម្មនឹងក៏ដោយអញ្ចឹងអាហ្នឹងគឺជាចំណុចដែលលើសខ្លាំងមែនតើអញ្ចឹងអាចនិយាយថាពីដំបូងគឺយើងគ្រប់គ្រងឬក៏យើងពិតជាយល់អារម្មណ៍ពួកគាត់ដែលទៅធ្វើបាតកម្មប៉ុន្តែយូរទៅសម្រាប់ខ្ញុំគឺយល់ថាវាលើសនៅគណៈពេលដែលខាងទៀតដែលយើងធ្វើបាតកម្មតវ៉ាហ្នឹងគេថយមកចំហៀនទៅហើយយើងទាំងអស់គ្នាដែលជាអ្នកធ្វើបាតកម្មហ្នឹងគួរតែរកដំណោះស្រាយមួយល្អព្រោះថាស្រាប់ខ្ញុំបាននិយាយឲ្យខ្លីទៅគឺអ្នកកំពុងធ្វើបាតកម្មឥឡូវហ្នឹងអ្នកមួយចំនួនដែលកាន់តែជ្រុលហ្នឹងគឺបានវង្វេងពីគោលដៅរបស់ខ្លួនឯងទៅហើយអត់ដឹងថាខ្លួនឯងហ្នឹងកំពុងតែធ្វើបាតកម្មដើម្បីចង់បានអីទេហើយលើសពីហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាអីដែលខ្ញុំគិតថាវាក៏ជារឿងមួយដែលលើសដែរតែខ្ញុំសូមបើកវងកញ្ចក់ទៀតនៅក្នុងចំណោមអ្នកបាតកម្មហ្នឹងមានអ្នកដែលគេគិតដូចខ្ញុំមានអ្នកដែលគេយល់ថាអូក្រុមបាតកម្មហ្នឹងធ្វើហ្នឹងវារៀងលើសរៀងជ្រុលហើយប៉ុន្តែក៏មានមួយចំនួនហ្នឹងនៅតែធ្វើរឿងជ្រុលទាំងអស់ហ្នឹងដែរហើយរឿងមួយទៀតដែលខ្ញុំនឹងនិយាយហើយខ្ញុំគិតថាលើសដែរហ្នឹងគឺអ្នកបាតកម្មទាំងអស់ហ្នឹងទៅដោះលែងអ្នកទោសឧក្រិដ្ឋកម្មអ្នកទោសប្រភេទកម្រិតធ្ងន់ឧក្រិដ្ឋកម្មមានប្លន់មានសម្លាប់អីផ្សេងនិយាយទៅពាក្យថាឧក្រិដ្ឋកម្មពុកម៉ែបងប្អូនទាំងអស់គ្នាយល់ហើយចំនួនដូចជា900នាក់ពីកន្លែង2ផ្សេងគ្នាហើយជាពិសេសមានការដោះលែងអ្នកទោសផ្សេងប៉ុន្តែយើងសង្កត់ទៅលើការដោះលែងអ្នកទោសបែបឧក្រិដ្ឋកម្មខ្ញុំគិតថារឿងហ្នឹងគឺវាកាន់តែពិបាកអីដូចខ្ញុំនិយាយអញ្ចឹងគឺអត់យល់យូរទៅគឺច្រឡំថាខ្លួនឯងនឹងកំពុងធ្វើអីច្រឡំគោលដៅរបស់ខ្លួនឯងព្រោះខ្ញុំគិតថាការដោះលែងអ្នកទោសឧក្រិដ្ឋកម្មអីទាំងអស់ហ្នឹងមកសម្រាប់ខ្ញុំផ្ទាល់អាចនិយាយថាខ្ញុំគិតច្រើនពេកក៏បានប៉ុន្តែខ្ញុំគិតថាវាគឺជាការបង្កភាពអនាធិបតេយ្យហើយនឹងចលាចលនៅក្នុងទីក្រុងហ្នឹងឬក៏ប្រទេសហ្នឹងមកថែមទេប្រទេសកំពុងតែក្រប្រទេសកំពុងតែពិបាកហើយចំណាត់ការផ្សេងហ្នឹងក៏វាមិនសូវដិតដល់ដែរហើយតែដោះលែងអ្នកទោសឧក្រិដ្ឋកម្មអីហ្នឹងមកវាកាន់តែពិបាកទៀតហើយព្រោះពួកគាត់អត់ទាន់ដល់ពេលដោះលែងចឹងភាគច្រើនហ្នឹងគឺមិនទាន់បានអប់រំកែប្រែផ្លូវចិត្តគាត់ភាពកាចសាហាវភាពខុសឆ្គងរបស់គាត់ដែលគាត់ធ្វើមកពីមុនអីហ្នឹងទេយើងមិនមែនរើសអើងទេទាំងអស់គ្នាសុទ្ធសឹងតែសមទទួលបានឱកាសមួយនៅក្នុងការកែប្រែប៉ុន្តែពួកគាត់ភាគច្រើននេះព្រោះរហូតដល់ជាង900នាក់អញ្ចឹងវាជាគ្រោះថ្នាក់មែនតែនសម្រាប់ប្រទេសនឹងផ្ទាល់ហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាទាំងអស់នេះគឺជាអ្វីដែលបានកើតឡើងនៅក្នុងប្រទេសនេប៉ាល់បើសម្រាប់ខ្ញុំផ្ទាល់ហ្នឹងគឺបន្ទោសទាំងអស់គឺអត់បានទេទាំងខាងរដ្ឋាភិបាលទាំងខាងអ្នកដែលធ្វើបាតកម្មហ្នឹងហើយអាចនិយាយបានថា
រឿងដែលពួកគាត់អ្នកបាតកម្មនឹងធ្វើកាន់តែលើសកាន់តែជ្រុលអ្វីដែលខ្ញុំយល់ថារឿងខ្លះវាជ្រុលពេកហ្នឹងសួរថាតើយើងអាចបន្ទោសពួកគាត់អត់ក៏យើងអត់អាចបន្ទោសពួកគាត់ដែរមូលហេតុដែលនាំឲ្យគាត់ទៅជាអញ្ចឹងណាគឺខ្ញុំគិតថាកត្តាមួយដែលសារតែពួកគាត់អត់សូវទទួលបានចំណេះដឹងទេហើយភាពក្រីក្រភាពពិបាកការស្រេកឃ្លានអត់អាហារឬក៏ខ្វះខាតអីទាំងអស់នឹងឯងវាបាំងមុខពួកគាត់ណាអញ្ចឹងដូចខ្ញុំតែងតែនិយាយឬក៏យើងទាំងអស់គ្នាបានរៀនណាពេលខ្លះសិលធម៌វាអត់សំខាន់ជាងដុំបាយទេដោយសារតែពួកគាត់ពិបាកខ្លាំងអីចឹងទៅហើយសួរថាតើអ្នកណាដែលធ្វើឲ្យប្រជាជននឹងធ្លាក់ដល់កម្រិតហ្នឹងកម្រិតដែលពួកគាត់អត់សូវមានការយល់ដឹងកម្រិតដែលពួកគាត់ពិបាកខ្លាំងនៅក្នុងជីវភាពរស់នៅអាហ្នឹងគឺរដ្ឋាភិបាលហ្នឹងគឺជាចំណែកមួយដែរដែលអត់សូវបានគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយឬក៏យកចិត្តទុកដាក់ខ្លាំងទៅកាន់ប្រជាជនទាំងអស់ហ្នឹងសរុបមកហ្នឹងគឺវាទាំងសងខាងទាំងខាងរដ្ឋាភិបាលទាំងខាងប្រជាជនប៉ុន្តែដូចនិយាយចឹងរដ្ឋាភិបាលគឺជាថ្នាក់ដឹកនាំប្រៀបដូចនៅក្នុងគ្រួសារមួយគឺជាឪពុកម្ដាយបើសម្រាប់ខ្ញុំមិនដឹងថាមិនគេខ្ញុំគិតថាគ្រួសារមួយការអប់រំឬក៏ការមើលថែការដាក់ផែនការគ្រួសាររបស់គ្រួសារមួយហ្នឹងគឺសំខាន់មែនតែនហើយជាបន្ទុកជាការទទួលខុសត្រូវរបស់មេគ្រួសារនិយាយទៅគ្រួសារមួយនឹងមានអនាគតមានភាពជោគជ័យគឺដោយសារតែការអប់រំការស្ដីប្រដៅហើយនឹងផែនការរបស់មេគ្រួសារនឹងឯងបើសិនជាកូននៅក្នុងផ្ទះហ្នឹងនៅក្នុងគ្រួសារហ្នឹងគាត់ដើរផ្លូវខុសគាត់អីហ្នឹងណាអាហ្នឹងគឺបើសម្រាប់ខ្ញុំគឺខ្ញុំបន្ទោសខ្លាំងទៅលើឪពុកម្ដាយណាព្រោះថាទាំងចិត្តគំនិតឬក៏ការគិតរបស់កូនការថ្លឹងថ្លែងទៅលើរឿងអីផ្សេងភាគច្រើនគឺរៀនបានមកពីឪពុកម្ដាយដែលជាអ្នកស្ដីប្រដៅតាំងពីទូចមកធ្វើជាគំរូឬក៏ណែនាំអីផ្សេងអញ្ចឹងទៅប៉ុន្តែក្រៅពីឪពុកម្ដាយហ្នឹងក៏វាពាក់ព័ន្ធទៅលើកូននឹងផ្ទាល់មានការខិតខំប្រឹងប្រែងមានការរៀបថាស្ទុះស្ទាក្នុងការចង់បានអនាគតល្អឬអីក៏អត់ប៉ុន្តែការដែលបង្ហាញកូនឲ្យចង់បានអនាគតល្អបង្ហាញកូនថាធ្វើអញ្ចេះទៅអនាគតល្អសុខស្រួលឬក៏ពិបាកវេទនាអីហ្នឹងក៏វានៅតែរួមចំណែកឬក៏អត់អាចកាត់ផ្ដាច់បានពីឪពុកម្ដាយឬក៏គ្រួសារនឹងទេអញ្ចឹងអាចនិយាយថាខ្ញុំអត់សូវវែកញែកច្រើនទេនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែជម្រាបជាដំណឹងហើយនឹងតាមមួយចំនួនពាក់ព័ន្ធទៅនឹងចំនួនប្រជាជនពាក់ព័ន្ធទៅនឹងយុវជនដែលពេញកម្លាំងហើយនឹងកម្រៃហើយជាពិសេសពាក់ព័ន្ធទៅនឹងវិស័យសិក្សាអប់រំនៅក្នុងប្រទេសនឹងផ្ទាល់ណាដែលវាធ្លាក់ខ្លាំងមែនតែនហើយនឹងពិបាកនៅក្នុងការដែលទៅសាលាដើម្បីទទួលបានចំណេះដឹងព្រោះថាវាអត់សូវមានគុណភាពសិក្សាហើយជាពិសេសបើសិនជាចង់បន្តការសិក្សាទៅកាន់ទីក្រុងហ្នឹងគឺកាន់តែពិបាកដោយសារតែប្រជាជនស្ទើរតែពេញផ្ទៃប្រទេសហ្នឹងគឺមានជីវភាពពិបាកខ្លាំងអញ្ចឹងចំណុចហ្នឹងខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបញ្ចេញយោបល់មកកាន់ខ្ញុំវិញថាតើធ្វើមិនទៅវាល្អជាងនឹងអីជាងនឹងអីចឹងទៅបើសម្រាប់ខ្ញុំដូចខ្ញុំនិយាយចឹងខ្ញុំគិតថាលើសម្នាក់តិចខ្ញុំគិតថាយ៉ាបាតកម្មដែលកើតមាននឹងខ្ញុំអត់បន្ទោសទេវាជាសិទ្ធិរបស់ពួកគាត់ប្រហែលជាខ្ញុំអាចនិយាយថាការចាប់ផ្ដើមបាតកម្មនឹងខ្ញុំអាចនិយាយថាត្រូវច្រើនជាងខុសពីចំណុចចាប់ផ្ដើមមកប៉ុន្តែនៅពេលដែលខាងរដ្ឋាភិបាលគេដកមកជំហានហើយហ្នឹងគួរតែទាំងអស់គ្នាទាំងខាងបដកម្មនិងរដ្ឋាភិបាលហ្នឹងរកដំណោះស្រាយមួយប៉ុន្តែដូចជាជ្រុលម្នាក់មកជំហានខាងរដ្ឋាភិបាលហ្នឹងក៏បង្ហាញភាពផ្ដាច់ការភាពម្ចាស់ជាម្ចាស់ប្រទេសអីចឹងទៅពេលខាងអ្នកបដកម្មនេះក៏យូរទៅហ្នឹងក៏សបាយសបាយជាមួយអីដែលខ្លួនឯងបង្កើតចលាចលគិតថានឹងគឺជាភាពជោគជ័យអត់ដឹងថាខ្លួនឯងកំពុងតែស្វែងរកអីឲ្យពិតប្រាកដសម្រាប់ជាតិសាសន៍របស់ខ្លួនឯងទេហើយយូរទៅធ្វើកាន់តែលើសធ្វើទង្វើមួយចំនួនដែលมันអាចទទួលយកបានហើយមិនមែនធ្វើទៅកាន់អ្នកដែលជាគោលដៅបាតកម្មពីដំបូងឯងសូម្បីតែប្រជាជនធម្មតាដែលគេខំរកស៊ីដោយញើសឈាមគេអីហ្នឹងក៏មករងគ្រោះដែរអីចឹងណាវាធ្វើឲ្យរឿងហ្នឹងកាន់តែពិបាកហើយវាមានអីទេក្រៅពីបំផ្លាញខ្លួនឯងជ្រុលនិយាយមកដល់ចំណុចហ្នឹងខ្ញុំចង់និយាយមកយើងវិញពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមិនដឹងថារាល់ថ្ងៃនេះមានអ្នកដែលស្រឡាញ់គ្រប់គ្រងខ្លាំងទៅរាជរដ្ឋាភិបាលយើងប្រហែលអ្នកប្រឆាំងអ្នកគុំចង់ធ្វើបាតកម្មបែបហ្នឹងប្រហែលអ្នកទេប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ហ្នឹងខ្ញុំគិតថាទោះបីអ្នកប្រឆាំងឬក៏អ្នកគ្រប់គ្រងក៏ដោយគឺយើងអាចរៀនពីករណីនេប៉ាល់នេះបានន័យថាអ្នកគ្រប់គ្រងឬក៏អ្នកខាងរដ្ឋាភិបាលហ្នឹងក៏យើងកុំគ្រប់គ្រងកាប់មុខខ្លាំងពេកលើកជើងក៏ត្រខ្លាំងពេកអីអញ្ចឹងណាគឺយើងគួរតែស្ដាប់ហើយព្យាយាមយល់ពីទុក្ខលំបាកបញ្ហាដែលអ្នកម្ខាងទៀតគេជួបអ្នកដែលម្ខាងទៀតដែលមិនគ្រប់គ្រងរដ្ឋាភិបាលដែលមិនយល់អីហ្នឹងក៏យើងព្យាយាមស្ដាប់ខាងរាជរដ្ឋាភិបាលវិញដូចគ្នាថាគេកំពុងតែធ្វើអីខ្លះនិយាយទៅគឺបន្ថយម្នាក់មកចំហៀនហើយព្យាយាមយល់ពីគ្នាទៅវិញទៅមកផ្ដោះប្ដូរយោបល់ដែលនាំឲ្យទៅរករឿងល្អផ្ដោះប្ដូររឿងពិបាកដែលយើងមានទៅវិញទៅមកហើយកែសម្រួលគ្នាម្ដងតិច
តិចខ្ញុំហ៊ាននិយាយថាបើសិនជាយើងធ្លាក់ទៅដល់ចំណុចដែលមានចលាចលពេញផ្ទៃប្រទេសដូចនេប៉ាល់នេះគឺប្រទេសយើងនឹងត្រូវបានគេហែកជាពីរម្ដងទៀតហើយខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថាទាំងខាងលិចទាំងខាងកើតគេអត់ដែលផ្លិចនៅក្នុងការចង់បានទឹកដីរបស់យើងចង់បានយើងនឹងទៅនៅក្រោមគេចង់ពុះយើងជាពីរហើយរំលាយប្រទេសយើងចូលទៅជាផ្នែកមួយនៃប្រទេសគេអីមហិច្ឆតាទាំងអស់ហ្នឹងគឺមិនដែលរលប់ពីខួរក្បាលនៃប្រជាជនគេទាំងអស់ហ្នឹងទេអញ្ចឹងបើសិនជាយើងហ៊ានទៅធ្លាក់មកដល់ចំណុចមួយហ្នឹងគឺយើងនឹងបាត់ពីផែនទីពិភពលោកនឹងតែម្ដងអញ្ចឹងអត់មានអីក្រៅពីបថយម្នាក់មកចំហ៊ានហើយនិយាយគ្នាដោះស្រាយគ្នាម្ដងតិចដើម្បីទៅរកចំណុចមួយដែលល្អប្រសើរជាងនឹងទេហើយចំណុចដែលថាអាចនិយាយគ្នាបានអាចទៅមុខជាមួយគ្នាបានឲ្យកាន់តែយល់ពីគ្នាក៏អត់មានអីក្រៅពីចំណេះដឹងដែរបើសិនជាអ្នកដែលមានចំណេះដឹងខ្ពស់ហ្នឹងក៏ខ្ពស់ខ្លាំងពេកអ្នកដែលក៏អត់មានចំណេះដឹងហ្នឹងក៏អត់មានខ្លាំងពេកអាហ្នឹងក៏និយាយគ្នាអត់ចូលគ្នាដែរបានន័យថាម្នាក់ទៅឆ្វេងខ្លាំងម្នាក់ទៅស្ដាំខ្លាំងអត់មានអ្នកដែលនៅកណ្ដាលដែលអាចនិយាយស្ដាប់គ្នាបានបញ្ហាហ្នឹងក៏កើតឡើងនៅក្នុងប្រទេសនេប៉ាល់ដែរបានន័យថាប្រជាជនហ្នឹងនៅពេលដែលខឹងហ្នឹងក៏ខឹងខ្លាំងពេកស្អប់ឬក៏មានភាពក្រីក្រហ្នឹងក៏ស្អប់ពេកក្រដល់ហៅលែងលឺដល់ពេលអ្នកមានហ្នឹងក៏មានខ្លាំងពេកមានកប់ពពករហូតដល់ថ្នាក់មិនអាចជន់ដីបានអីអញ្ចឹងណាអញ្ចឹងអាហ្នឹងហើយគឺវាជាផលបាក់ដែរមិនថយម្នាក់មកចំហ៊ានហើយមិនព្យាយាមនៅក្នុងការនិយាយគ្នាអញ្ចឹងអាហ្នឹងខ្ញុំគិតថាជាមេរៀនសំខាន់ដែលយើងអាចរៀនបានហើយពីខ្ញុំទៅមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាអត់មានអីសំខាន់ជាងការអភិវឌ្ឍដោយយុវជនហើយនឹងចំណេះដឹងទេដូចយើងឃើញអញ្ចឹងទោះបីជានេប៉ាល់មានប្រជាជនដែលមានវ័យកណ្ដាលនឹងច្រើនក៏ដោយប៉ុន្តែចំណេះដឹងហ្នឹងក៏មានកម្រិតការសិក្សាមានកម្រិតហ្នឹងយើងដឹងហើយសារហេតុផលផ្សេងតែយើងនិយាយជារួមគឺអត់សូវទទួលបានការសិក្សាអត់សូវមានចំណេះជំនាញអញ្ចឹងហើយទៅអត់សូវមានការវិនិយោគបន្ថែមទៅលើថារដ្ឋាភិបាលមិនសូវគិតគូរអីថែមទៀតទៅគឺពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺកាន់តែធ្លាក់ចុះដុនដាបទៅអញ្ចឹងយើងនៅចំណុចមួយដែលឆ្ងាយពីនឹងខ្លាំងមែនតើគឺយើងមានភាពល្អប្រសើរជាងនឹងច្រើនណាយើងមានសម្លេងដែលគេអាចឮដែរយើងមានការបដាក់ទុនពីប្រទេសផ្សេងហើយយុវជនរបស់យើងហ្នឹងការសិក្សាអ្នកដែលថាមានសមត្ថភាពហ្នឹងក៏យើងឃើញថាលេចធ្លោខ្លាំងដែរអញ្ចឹងយើងសង្ឃឹមថាយើងអ្នកនៅចំណុចមធ្យមឬក៏ក្រោមមធ្យមអីហ្នឹងយើងខំរៀនខំសិក្សាថែមទៀតដើម្បីជួយបម្រើជាប្រយោជន៍រួមមួយសម្រាប់ប្រទេសជាតិយើងក្នុងការទៅមុខទាំងអស់គ្នាអញ្ចឹងពីខ្ញុំទៅមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូនេះគឺជាប្រយោជន៍មួយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតអរគុណជម្រាបលាបាយបាយ